ចាស់ខ្ញុំមានប៉ាតេចំនួន1ដុំហើយធ្វើការហាន់វាចំណែកនេះគឺជាប្រហិតសាច់ត្រីចានេះយើងដាំទឹកទុកនេះវាពុះហើយអាពីរមុខហ្នឹងចូលទៅចាស់ស្រង់ចំនួន5នាទីបានហើយចានេះគ្រប់5នាទីឥឡូវយើងស្រង់វាចេញមកបន្ទាប់មកទឹកកណ្ដាលហ្នឹងខ្ញុំយកវាមកស្រោះស្ពៃក្តោបចានេះស្រោះតែមួយភ្លុកបានហើយប្រហែលជា2នាទីបានហើយឲ្យវារីងស្បប់ទឹកមកវាលួយចាចំណែកនេះគឺស្ពៃក្តោបពណ៌ស្វាយខ្ញុំដាក់ស្ពៃ2មុខស្ពៃពណ៌ដបសនិងស្វាយតែបងប្អូនមានមួយមុខណាក៏ដាក់តែមួយមុខក៏បានចារយៈពេលយើងស្រង់ហ្នឹងគឺចំនួន2នាទីដូចគ្នាចាដល់ប៉ុណ្ណឹងគឺបានហើយស្រង់វាទៅបិទភ្លើងមានម្ទេសចា4កំពឹសចាបងប្អូនគឺវាបែកមាត់ល្មមប៉ុណ្ណឹងបានហើយណាចាដាក់ម្ទេសនិងខ្ទឹមដែលយើងបុកមិញហ្នឹងចូលចាបន្ទាប់មកនេះទឹកខ្ទឹមជ្រក់ចាខ្ញុំដាក់ចំនួន6លព្រាបាយនេះទឹកត្រី3ស្ព្រាបាយទឹកក្រូចឆ្មាចាចំពោះទឹកក្រូចឆ្មានេះខ្ញុំវាល់វាសិនណាចាដាក់ចំនួន3ស្លាបព្រាបាយសិនណាតមកទឹកស្ករចាទឹកស្ករនេះគឺដែលខ្ញុំធ្វើคลิปមុនណាចំណងដែលយកទឹកស្ករមកដាក់3ស្លាបព្រាបាយចាំបងប្អូនណាដែលមានទឹកស្ករដូចខ្ញុំទេគឺអាចដាក់ជាស្ករសយ៉ាងធម្មតាក៏បានចេងគឺ1ស្លាបព្រាកាហ្វេបងប្អូនមិនញ៉ាំក៏មិនបាច់ដាក់ក៏បានដែរចានេះយើងភ្លក់ទៅថែមថយតាមហ្នឹងឥឡូវមិញខ្ញុំភ្លក់ហើយវាស្ទើរទឹកក្រូចឆ្មាមិញហ្នឹងដាក់អស់ទៅ3លព្រាបាយកន្លះវាតាមចំនួនដែលយើងធ្វើតិចឬច្រើនណាថែមទឹកត្រី1លព្រាបាយទៀតតែអត់ពេញទេស្ប៉ាតេហើយនឹងផាត់ត្រីហ្នឹងចូលទៅហើយនឹងខ្ទឹមក្រហមតមកការ៉ុតចាការ៉ុតនេះយើងឈូកវាស្ដាងវិញប៉ោះហើយនឹងស្ពៃក្តោបមិញហ្នឹងច្បល់វាចូលជាតិគ្នាណាចាបន្ទាប់មកខ្ញុំដាក់តាំងឆាយនេះតាំងឆាយហើយនឹងស្លឹកខ្ទឹមចាប៉ុណ្ណឹងគឺរៀបរយណាឥឡូវខ្ញុំរៀបចំដាក់ចានសិនចាបងប្អូននេះរៀបរយហើយចាញ៉ាំប៉ាតេជាមួយនឹងប្រហិតត្រីចាសូមអរគុណបងប្អូនផងដែរដែលតាមដានទស្សនារាល់វីដេអូរបស់នាងខ្ញុំហើយបងប្អូនកុំភ្លេចចុច Subscribe ផងណាដើម្បីទទួលបាននូវវីដេអូថ្មីៗជាបន្តទៀត